บอปัดเปรตเตวีเครื่องไก่มณีอลังกาเมประไก่มุกราเวโลริยาไก่ปิตูเมียนขนงรีตรโกลบาประโมลจรันตุหูประเนียงในกึดกูเอาต่อสู่สำหรับสัตว์ยกพลุกได้ดำไรชอแรงใส่ไตรฉลองกันปริพนมจรันเตกระดัดมันแมนสัตว์เงยประหาบอปัดประเนียงไม่จ้าประกอบฉบับเจียสเตรกาในพลุกดำไรซาหรือปรารถนาประหาเปลี่ยนบรรณาบัตยังนกบัตหาเปลัดเทเนียบานดอลเครื่องอภิรณะแตงลายบัตหาเวโลริเยเมเยบานดอลเครื่องไกปิตูบัตหาเคียเตสเซได้สิกระไดถาเงยเปลี่ยนสนนดอตูสูถาหรือถาประเนียงมิจ้าเมียนประบำน้องหนึ่งอ้อยได้ดำไรสำหรับภายปวงระบบปูเงยเปลี่ยนดาวยกเครื่องประดับเจียเลอ่างลมดับโนประเนียงเตวีตรักเกียถาถาในเงยเปลี่ยนก็เมียนกองค่ายืงเมียนอิสาหนึ่งกาอ่อนเจ็ดนึกเคยเรื่องดามยืงริงไรตัดเติบยืงริกดตามปีได้จองมันเนียเปลี่ยนไปโจเลยโลกเจ้าประสันการนุซ้อมตามบำน้องปรามสรกยกซุยบานมวยแสนมาดองยืงหนึ่งตอบสนองสองคนดอลเปลี่ยนบัดหาซาบานดอลซาอาหางแปลไทยยืงนุบัดหาอนุสารันเตยได้สิกระไดธายืงระลึกดอลปีได้สไลดำไรนุเพื่อมกเลยยืงขนมการมนให้ยืงก็สังเรงสังไรริงไรขนมจัดบัดถาเทสามิเตได้สิกระไดธาในเปได้สิกระไดไตรการระบายยืงในบานสำรัยยืงหนึ่งเลิกสรกซุยปรามดำบอนได้ยกประจำนวนบานมวยแสนรอชนามเชียงวันดอนเนี่ยเกลียกาได้ประเนียงเตวีตราอย่างในหายก็บานตราลวงโลมเปลี่ยนถาในสำลังเปลี่ยนไหนขนมเจียดหมุนยืงบานถวายเตียนดอกเปรไปจีกปดหายบานตังสิกระไดปรัตนาถาสมัยยืงเชื่อมโนไอหนึ่งไอในเดตสำหรับดำไรชัดตอนนี้ยกพลุกแตงกูมอกไอบ้านคือมันแมนใจกายโยสอบเต้สิกระไดปรัตนาระบายยืงไตรไตสมไรเนี่ยโจตึกเจ้ากลมคลายลายในเปรนสนนดอตตัวปฏิบัติตามเปรสวรรค์ในเปรนจิตวีธาตูเปรบังกุมโยพรมเปรเนียงมิจ่าให้เปรนไปกบานตูถาบาดิชโนสมเปรเนียงมิจ่าตรงเปราจึงอลตีเนอระบสได้ดำไรชัดตอนนู้ไอดาวตูบังกุมไอบานฉบังล้อกาได้หนึ่งตูสูต่อเตอโปนเกียธาธาธรรมดาในกุจิซาในตรองนาเจปรกระไดโชดาเดกเลไดเพลดำไรจกตึกสระตางุดตักยางนาดอมนากาเมียนจรันนะโดยมาได้ขยมดังฉบับปรเนียงวิจาสมปราบทองบรรดาบัตยังนุบัตถากัดไทยจิตเตโดยสิกระไดถาสได้ดำไรในตรองตีนาบัตถากัดทะมูเปเตโดยสิกระไดถาโจเตขนองตีนาอธิบายถาโชตีนาบัตถาวิเทศกาโดยสิกระไดถาเพลหน้าชีเพลได้ดำไรเตงุตักคือได้ดำไรเตงุตักเพลนาบัตถากระทางวิเชียในมุกเตโดยสิกระไดถาการบาปเนียงไม่จ้ามันบังหายปรับตัวเปรบังกงนั่งดังอัมพีตีเนอมอกระบสได้ดำไรนุบานอย่างหนาโปรเหตุนึโสมประเนียงไม่จ้าเมตาปรปราบดาวตูเปรบังกงเจียขยมพองจบการประเนียงตีวีนึกตราปราบในกลายได้บานดังฉบับโดยเงียนเจเกรงระลึกเจียดบานดาวในเปรนสนนบอเติบบานโปปีเกียรหาจิตตีลมเนในสดดำไรเมียนบอกคารในอาจไกลกันหลงแม่เฮาเตกาตัดคลาจรานทองกาเมียนลมอองริโรยโปร่งเปรียดกอมปงเรียบสมาแฟนมโนรมได้ระดับโดยขมมพรมเรเจียดไอสดดำไรใจในมันเคลียดปีสระเจริญเจียดประสบกายบวรได้ดำไรซอบวรอังกาย
ស្បែកសសោកសាយដោយផ្កាឈូកសជំរះសៃសៈរីករាយត្រេកអរត្រង់ផ្កាបវរអូបលមីលាឲ្យមេដំរីមហេសីសត្វមាននាមបញ្ញត្តិសត្វផទានាំមុខទៅកាន់និក្រោតរីជាឬក៏គុហាលំនៅអាត្មាបណ្ដាបទទាំងនោះបាត់ថាតថេវៈដោយសេចក្តីថាក្នុងកន្លែងនៅនៃស្ដេចដំរីនោះឯងបាត់ថាបោកករណីនេះព្រះនាងទេវីត្រាស់សម្ដៅដល់ស្រះចតនបាត់ថាសាំងពពភេតាប្រែថាមានផ្កាគុទុម2បែបផ្កាអបុល3បែបផ្កាបតុម5បែបចេញផ្ការីកដោយជំវិញបាត់ថាអេថហិសោដោយសេចក្តីថាស្បែកដំរីនោះចុះងូតទឹកក្នុងស្រះចតននោះឯងបាត់ថាអពលមេលាធាវីដោយសេចក្តីថាទ្រទ្រង់នៅមាល័យពុទ្ធជាតិដែលកើតក្នុងទឹកនិងលើគោកមានលបលជាដើមបាត់ថាបណ្ឌរីកតចាំងគីដោយសេចក្តីថាប្រកបដោយអវយវៈសសតមានសម្បុរស្បែកដូចជាផ្កាឈូកសបាត់ថាអមោតមេណូដោយសេចក្តីថាទាំងដែលត្រេកអររីករាយផងបាត់ថាសន្និគេតាំងដោយសេចក្តីថាទៅកាន់លំនៅរបស់ខ្លួនបាត់ថាបរខេថ្វាដោយសេចក្តីថាព្រះនាងទេវីត្រាស់ថាស្ដេចដំរីធ្វើមហេសីឈ្មោះសัพពផទាឲ្យនៅខាងមុខហើយហោមដោយដំរី 8000 ជាបរិវារទៅកាន់លំនៅរបស់ខ្លួននេះព្រានសនណ្ដស្ដាប់ព្រះសវន័យហើយក៏បានទូលរ៉ាប់រងថាព្រានព្រៃប្រពៃហើយព្រះនាងម្ចាស់ទូលព្រះបង្គំនឹងសម្លាប់នៅដំរីនោះនាំយកភ្លុកមកថ្វាយព្រះនោះព្រះទីវីទ្រង់រីករាយសប្បាយប្រតិប្រទានទ្រព្យឲ្យដល់ព្រាន 1000 ហើយបង្គាប់ថាអ្នកចូលត្រឡប់ទៅផ្ទះវិញសិនចុះ7 ថ្ងៃទៀតសឹមទៅទីនោះការដែលបញ្ជូនព្រានព្រៃឲ្យទៅហើយក៏បង្គាប់ឲ្យជាងលៃលោកមកកល់ទ្រង់បញ្ជាថាណែជាងយើងត្រូវការកំបិតបត់ពូថៅជាប់ពន្លាកញញួរកំបិតកាត់គុំព្រៃឫស្សីកណ្ដៀវច្រូតស្មៅដាវកំណាត់ដែកស្រួចរណានិងដែកដំពួកមុខ3អ្នកចូលប្រញាប់ធ្វើរបស់ទាំងអស់មកឲ្យយើងរួចហើយព្រះទេវីក៏បង្គាប់ឲ្យជាងស្បែកមកកល់ទ្រង់បញ្ជាថាណែជាងអ្នកគួរនឹងធ្វើនៅស្បង់ស្បែកសម្រាប់ដាក់សម្ភារៈធ្ងន់ប្រមាណ1 កុម្ភៈឲ្យយើងហើយយើងត្រូវការខ្សែស្បែកខ្សែរឹតស្រោមដៃស្បែកជើងនិងឆាប់ស្បែកអ្នកចូលជួយធ្វើរបស់ទាំងអស់នេះមកឲ្យយើងដោយប្រញាប់ផងចាប់តាំងពីថ្ងៃនោះមកជាងទាំងពីរនាក់ក៏ប្រញាប់ខំធ្វើរបស់ទាំងអស់នាំយកមកថ្វាយដល់ព្រះទីវីព្រះនាងទើបទ្រង់ត្រៀមរៀបចំស្បៀងឲ្យព្រានសនណ្ដនោះតាំងតែពីប្រដាប់បង្កាត់ភ្លើងជាដើមទៅព្រះនាងរៀបចំទុកដាក់នៅឧបករណ៍គ្រប់យ៉ាងព្រមទាំងស្បៀងមានសដៅជាដើមដាក់នៅក្នុងស្បង់ស្បែកគ្រឿងឧបករណ៍និងស្បៀងទាំងអស់នោះទម្ងន់ប្រមាណ1 កុម្ភៈចំណែកនាយព្រានសនណ្ដនោះត្រៀមខ្លួនស្រេចហើយដល់ថ្ងៃទី 7ក៏មកកល់ថ្វាយបង្គំព្រះរាជទេវីលំដាប់នោះព្រះនាងទេវីបានប្រាប់ទៅព្រានថាគ្រឿងឧបករណ៍គ្រប់យ៉ាងរបស់អ្នកស្រេចបាច់អស់ហើយអ្នកចូលសាកល្បងលើកស្បង់នេះសិនមើលនាយព្រានសនណ្ដនោះជាមនុស្សដែលមានកម្លាំងច្រើនទ្រទ្រង់នៅកម្លាំងស្មើនឹងដំរីសា5ប្រដូច្នោះទើបគេចាត់លើកស្បង់ឡើងដូចជាស្បង់មលូហើយស្ពាយនឹងស្មាឈរធ្វើប្រងើយដោយឈរស្មាទៅទេព្រះនាងសុផាទាបានប្រទាននៅរបស់ឲ្យដល់កូនណែនាយព្រានហើយក្រាបទូលឲ្យព្រះរាជាទ្រង់ជ្រាបនិងប្រាប់ឲ្យនាយព្រានសនណ្ដចេញដំណើរទៅចំណែកនាយព្រានសនណ្ដនោះការដែលក្រាបថ្វាយបង្គំព្រះរាជានិងព្រះរាជទេវីហើយក៏ចុះចាកអំពីព្រះរាជនិវេសឡើងរត់ចេញពីព្រះនគរ
ដោយបរិវារជាច្រើនឆ្លងកាត់ស្រុកនិគមនិងជនបទមកតាមលំដាប់ដល់ចុងនៃព្រះរាជាអាណាខេត្តហើយទើបឲ្យពួកអ្នកស្រុកត្រឡប់វិលវិញព្រានសនន្ទដើរចូលព្រៃទៅជាមួយនឹងអ្នកស្រុកជីដែនរហូតដល់ទីបំផុតដែនដីរបស់មនុស្សទើបឲ្យពួកមនុស្សជីដែនត្រឡប់ទាំងអស់ហើយដើរទៅតែម្នាក់ឯងនាយព្រានដើរចូលព្រៃតែម្នាក់ឯងអស់30យោជន៍ឆ្លងកាត់ព្រៃស្ដុក18លើកដោយលំដាប់គឺមុនដំបូងព្រៃស្ដូវធ្លាំងព្រៃស្មៅរហូតដល់ព្រៃឈើមានក្លឹមក្នុងព្រៃទាំងនោះមានជាអាចគឺព្រៃបន្លាព្រៃផ្ដៅព្រៃរពាក់ព្រៃបបោះព្រៃត្រែងព្រៃឫស្សីព្រៃឈើធម្មតាព្រៃចម្រុះគ្នាព្រៃឈើអត់ក្លឹមព្រៃឈើមានក្លឹមនិងព្រៃក្រាស់ព្រៃក្រាស់នោះសំបីតែពស់ក៏វាទៅបានដោយលំបាកការដែលព្រានព្រៃទៅដល់ហើយក៏យកកណ្ដៀវច្រូតស្បូវធ្លាំងជាដើមយកកំបិតកាប់គុំព្រៃបន្លាជាដើមយកពូថៅកាប់គល់ឈើយកពន្លាកធំចោះធ្វើផ្លូវដើរដល់ព្រៃឫស្សីក៏កាប់ឫស្សីធ្វើបង្អោងដាក់ឡើងទៅលើហើយកាប់ទៀតឲ្យឫស្សីដួលដាក់ធ្វើស្ពានដើរទៅខាងលើគុំឫស្សីដល់ទីដែលមានភក់សុទ្ធក៏ដាក់ឈើស្ងួតដើរទៅហើយដាក់ឈើដតីទៀតជាបន្តទៅលើកឈើមុនឡើងសម្រាប់ដាក់តទៅមុខឆ្លងទីដែលមានភក់បានហើយក៏ដល់ទីដែលមានទឹកសុទ្ធក៏ចងក្បូនឆ្លងទៅហើយឈរនៅត្រង់ជើងភ្នំព្រានបានយកខ្សែចងដែកដំពក់មុខ3បោះឡើងទៅឲ្យជាប់ទៅនឹងភ្នំហើយទើបតោងឡើងតាមខ្សែស្បែកដល់ខាងលើដៃឆ្វេងតោងខ្សែដៃស្ដាំកាន់ដែកដែលមានមុខដ៏មុតដូចពេជ្រកាប់ថ្មភ្នំស្រេចហើយទើបឈរនៅទីនោះហើយកន្ត្រាក់ដែកដំពក់មុខ3បោះទៅខាងលើទៀតធ្វើទំនងនេះឯងច្រើនដងរហូតឡើងទៅដល់កំពូលភ្នំការដែលចុះពីភ្នំវិញក៏ធ្វើទំនងនោះដែរអាចារ្យពួកខ្លះបានពោលថានាយព្រានសនន្ទចុះអំពីភ្នំដោយឆាត់ស្បែកដោយបាក់សីត្រដាងស្លាបទម្លាក់ខ្លួនចុះដូច្នោះឯងព្រះបរមសាស្តាការដែលទ្រង់នឹងធ្វើឲ្យច្បាស់លាស់នៅដំណើរដែលនាយព្រានសនន្ទទទួលយកព្រះសាវនីរបស់ព្រះនាងសុផាទាយ៉ាងនេះហើយចេញចាកអំពីព្រះនគរឆ្លងកាត់ព្រៃស្ដុកជាច្រើនកន្លែងរហូតដល់ភ្នំហើយឆ្លងភ្នំ6ខាងដើមបាននិងឡើងកាន់កំពូលភ្នំសុវណ្ណបាសៈព្រះអង្គទើបទ្រង់ត្រាស់នៅគាថាថាព្រានព្រៃនោះបានរៀនពាក្យក្នុងទីនោះហើយក៏ចាប់យកនៅបំពង់ព្រួយនឹងធ្នូដើរដល់ភ្នំធំទាំង7ការដែលឆ្លងផុតពីភ្នំទី6ហើយក៏ពិចារណាមើលទៅឃើញភ្នំដ៏ខ្ពស់មួយឈ្មោះសុវណ្ណបាសៈបណ្ដាបទទាំងនោះបទថាសោដោយសេចក្តីថាមនាលភិក្ខុទាំងឡាយនៃព្រះនោះទទួលយកព្រះតម្រាស់របស់ព្រះទេវីដែលប្រដាប់នៅលើប្រាសាទចន្ទទី7នោះហើយកាន់យកបំពង់ព្រួយនិងធ្នូដ៏ធំទៅកាន់ទីស្ដុកនៃភ្នំគិតថាភ្នំណាណោឈ្មោះសុវណ្ណបាសៈបរពតបានទៅដល់មហាបរពតទី7បទថាវិតុរិយតេដោយសេចក្តីថាពិចារណាមើលក្នុងគ្រានោះការដែលកំពុងតែពិចារណាមើលចុះឡើងក៏បានឃើញភ្នំដែលឈ្មោះថាសុវណ្ណបាសៈគិរីដ៏ធំខ្ពស់ទើបគិតថាគឺជាភ្នំនេះហើយព្រានព្រៃបានឡើងកាន់ភ្នំជាកន្លែងនៅនៃពួកកណរក៏រមិលមើលនៅទីចិត្តនៃជើងភ្នំបានឃើញស្ដេចជ្រៃមួយដើមមានសម្បុរប្រកបស្មើដោយមេឃមានពួរ8000នៅចិត្តជើងភ្នំនោះឯងបទថាអោលោកយីដោយសេចក្តីថាគេឡើងទៅកាន់បរពតដែលជាទីនៅនៃពួកកណោហើយអោនចុះសម្លឹងមើលខាងក្រោមកាត់កត់សម្គាល់ទីដែលព្រះនាងសុផាទាប្រាប់មកបទថាតថាដោយសេចក្តីថាសម្លឹងមើលដើមនិក្រូតនោះនៅចិត្តនឹងជើងភ្នំនោះឯងបានឃើញដំរីមានភ្លុក6ជាដំរីសសុទ្ធដែលពួកដំរីដតីគ្រប់សង្កត់បានដោយក្រនៅក្រោមដើមជ្រៃនោះ
ពួកដំរី8,000មានភ្លុកកងដូចជាចន្ទោរត់មានប្រក្រតីទៅប្រហាបច្ចាមិត្តដោយសន្ទុះដ៏លឿនដូចជាខ្យល់តែងរសានៅស្ដេចដំរីនោះបាត់ថាតថាដោយសេចក្តីថាឈរនៅនឹងគល់ដើមជ្រៃនោះបានឃើញស្រះបោកករណីនៅចិត្តដើមជ្រៃនោះជាទីគូរីករាយមានកំពង់ទឹកដ៏ល្អផងមានទឹកដ៏ច្រើនផងមានផ្កាកុតុមអត់បលចង្កលនីនិងឈូករិចស្គុស្កេផងដែលរដាស់ដោយពួកភូមិរាជាតិផងជាទីសម្រាប់ចុះងូតរបស់ស្ដេចដំរីប្រសើរនោះបានឃើញនៅការដើរទៅនិងការឈរនៅនៃដំរីដ៏ប្រសើរផងឃើញផ្លូវរបស់ដំរីដ៏ប្រសើរនោះទៅងូតទឹកផងព្រានព្រៃជាអនរិយជនគឺជនថោកទាបមានចិត្តលេមួកត្រូវប្រនាងសុផាទាជាអ្នកធ្លាក់ក្នុងអំណាចចិត្តត្រង់ប្រើមកក៏បានចាត់ចែងជីករណ្ដែងបាត់ថាទីស្វាអ្នកដោយសេចក្តីថាក្នុងពេលដែលដំរីទាំងឡាយទៅហើយនាយព្រាននោះក៏បានចុះអំពីសុវណ្ណបរិពតបបតៈពាក់ស្រោមដៃនិងពាក់ស្បែកជើងហើយត្រួតពិនិត្យមើលទីដែលស្ដេចដំរីនោះទៅនិងទីដែលស្ដេចដំរីនោះនៅជាប្រចាំព្រានបានឃើញសពគ្រប់ទាំងអស់គឺឃើញថាស្ដេចដំរីដើរផ្លូវនេះងូតទឹកត្រង់នេះការដែលងូតទឹកហើយឡើងមកឈរត្រង់នេះព្រោះព្រានមិនមានហិរិគឺមានចិត្តលេមួកត្រូវប្រនាងសុផាទាដែលជាអ្នកលុះក្នុងអំណាចចិត្តប្រើមកព្រោះហេតុដូច្នោះទើបបានជាព្រានមករៀបចំជីករណ្ដៅក្នុងរឿងនោះមានសេចក្តីតាមលំដាប់លំដោយដោយតទៅបានលើមកថានាយព្រានសនំដល់នោះមកដល់លំនៅរបស់ព្រះមហាក្សត្រកំណត់បាន7ឆ្នាំ7ខែ7ថ្ងៃព្រានបានកំណត់មើលទីនៅរបស់ព្រះមហាក្សត្រតាមន័យដែលបានពោលឲ្យនោះឯងហើយបានកំណត់ក្នុងចិត្តទុកថាយើងនឹងជីករណ្ដៅត្រង់នេះឈរអែបក្នុងរណ្ដៅនោះរួចបាញ់ស្ដេចដំរីឲ្យដល់នៅសេចក្តីស្លាប់ដូច្នេះហើយព្រានក៏បានចូលព្រៃកាត់ដើមឈើដើម្បីធ្វើសសរជាដើមត្រៀមទេពសម្ភារៈទុកកាលដំរីទាំងឡាយឡើងងូតទឹកទៅលំនៅហើយទើបយកចបដ៏ធំជីករណ្ដៅ4ជ្រុងត្រង់ទីឈរនៅនៃស្ដេចដំរីហើយយកទឹកស្រោចកាយយកអាចដីចេញមកដាំសសរចុះដាក់រនូតក្រៅក្តារចោះប្រហោងរយធូលីដីនិងកាយស្លឹកឈើដាក់ខាងលើធ្វើទីជិញ្ជោរបស់ខ្លួនការដែលធ្វើរណ្ដៅរួចស្រេចហើយក្នុងពេលចិត្តភ្លឺទើបទៅទូក្បាលដណ្ដប់សម្ពុតការសាវកកាន់ធ្នូព្រមទាំងព្រួយដែលលាបដោយថ្នាំពឹសចុះទៅឈរក្នុងរណ្ដៅព្រះបរមសាស្តាការដែលទ្រង់ប្រកាសនៅសេចក្តីនោះព្រះអង្គបានត្រាស់សម្ដែងនៅព្រះគាថាថាព្រានព្រៃជាអ្នកធ្វើនៅអំពើអាក្រក់បានជីករណ្ដៅហើយគ្របដោយផែនក្តារទាំងឡាយរួចបាញ់ចូលខ្លួននឹងធ្នូទៅក្នុងរណ្ដៅនោះហើយបាញ់នៅដំរីដែលដើរមកឈរនៅត្រង់រណ្ដៅរបស់ខ្លួនដល់ព្រួយដល់ថ្លោះបណ្ដាបាត់ទាំងនោះបាត់ថាបាសាកតាំងដោយសេចក្តីថាស្ដេចដំរីដែលមកឈរខាងរណ្ដៅរបស់ខ្លួនបានឮថាក្នុងថ្ងៃទី2ស្ដេចដំរីនោះមកងូតទឹកហើយឡើងមកឈរនៅទីលានដ៏ធំស្រឡះលំដាប់នោះទឹកបានហូរពីសរីរៈរបស់ស្ដេចដំរីនោះឯងហូរស្រក់តាមផ្លូវនាភីប្រទេសធ្លាក់ត្រូវខ្លួនរបស់នាយព្រានតាមប្រហោងក្តារដោយការសង្កេតដូច្នោះនាយព្រានក៏ដឹងថាព្រះមហាក្សត្រមកឈរនៅពីលើហើយទើបយកព្រួយដ៏ធំបាញ់ស្ដេចដំរីដែលបានមកឈរនៅខាងរណ្ដៅរបស់ខ្លួនបាត់ថាគុកដកម្មការីដោយសេចក្តីថាឈ្មោះថាបុគ្គលធ្វើកម្មដ៏អាក្រក់របង្កទុកឲ្យកើតដល់ព្រះមហាក្សត្រទាំងកាយទាំងចិត្តដំរីដ៏ប្រសើរត្រូវព្រានព្រៃបាញ់ហើយក៏បន្លឺនៅកោញ្ចនាតដ៏ពន្លិតពួកដំរីទាំងអស់ក៏បានបន្លឺនៅសំឡេងមានសភាពដ៏ពន្លិតដំរីទាំងនោះ
ก็ធ្វើនៅស្មៅនឹងមេឃឈើឲ្យខ្ទេចខ្ទីហើយស្ទុះស្ទាទៅទាំង8ទិសដោយជុំវិញបាត់ថាកញ្ចៈមេនេតិដោយសេចក្តីថាបន្លើកញ្ចនិតកឹកកងក៏បីជ្រាបថាសដល់ថ្លោះនោះទម្លុះចំត្រង់នាភីប្រទេសគឺផ្ចិតនៃស្ដេចដំរីទម្លាយអវិជ្ជវៈតាមតម្រង់បាសាវៈជាដើមឲ្យបែកខ្ទេចកាត់ពោះវៀនតូចជាដើមហើយរហូតធ្លុះចេញមកខាងខ្នងរបស់ស្ដេចដំរីមិនត្រឹមតែប៉ុណ្ណោះនៅធ្លុះផុតពីខ្នងដំរីព្រួយបានស្ទុះលបឿនទៅក្នុងអាកាសទៀតផងមុខរបួសធ្លុះធ្លាយដូចជាត្រូវកាប់ដោយពូថៅឈាមហូរចេញមកដោយទឹកលាក់ចេញពីឆ្នាំងបង្កើតទុក្ខវេទនាដល់ព្រះមហាក្សត្រប៉ុនប្រមាណស្ដេចដំរីមិនអាចអត់ទ្រាំនៅទុក្ខវេទនាបានក៏ស្រាយកងរំពងលន់សន្ធឹកពេញសកលបរិពតបន្លើកញ្ចនិតពេញទំហឹងដល់ទៅ3ដងបាត់ថាសัพពេវៈដោយសេចក្តីថាដំរីទាំង8000បានឮនៅសំឡេងនោះក៏នាំគ្នាតក់ស្លុតភ័យខ្លាចចំពោះមរណៈបន្លើសំឡេងដ៏ពន្លឹកគួរឲ្យខ្លាចញញើតបាត់ថារណាងករន្តាដោយសេចក្តីថាដំរី8000នាំគ្នាស្រែកដោយសំឡេងកឹកកងរំពងគួរឲ្យស្លុតស្ទុះមកតាមសំឡេងនោះហើយដំរីឆាត់តន់បានទទួលនៅទុក្ខវេទនាក៏គិតថាពួកយើងនឹងចាប់បិចាមិត្តឲ្យបានហើយបាននាំគ្នារត់រោគរហូតស្មៅនឹងកំណាត់ឈើបែកបាក់ខ្ទេចខ្ទីវិវៈដំរីដល់ប្រសើរយកឈើឈូសដីដោយបំណងថាអញនឹងសម្លាប់នៅព្រានព្រៃនេះក៏ឃើញនៅសម្ពុតកាសាវៈដែលជាទងជ័យរបស់ពួកឥសីដំរីដល់ប្រសើរត្រូវសេចក្តីទុកប៉ះពាល់ហើយក៏មានបញ្ញាកើតឡើងថាធម្មតាបុគ្គលប្រើប្រាស់នៅទងជ័យព្រះអរហន្តមានសភាពដែលសប្បុរសមិនគួរសម្លាប់បាត់ថាវៈធិស្តមេនន្តេដោយសេចក្តីថាមនាលភិក្ខុទាំងឡាយការដែលដំរីទាំងឡាយចេញទៅក្នុងទិសានុទិសហើយនឹងការដែលនាងដំរីមហាសុផតទាចូលទៅឈរចិត្តលួងលោមចិត្តទៀតអង្អែលហើយស្ដេចដំរីឆាប់តន់ក៏សង្កត់នៅទុក្ខវេទនាបានឈប់ស្រែកទើបកំណត់ផ្លូវដែលព្រួយបាញ់មកព្រះមហាក្សត្រពិចារណាមើលថាបើព្រួយនេះមកអំពីទិសខាងកើតព្រួយនឹងទម្លុះក្បាលជាមុនហើយទៅធ្លាយត្រង់កន្ទុយដូច្នេះជាដើមប៉ុន្តែនេះគឺព្រួយចូលតាមផ្ចិតធ្លុះខ្នងទៅក្នុងអាកាសកាលបើយ៉ាងនេះនឹងមានមនុស្សឈរនៅក្រោមដីបាញ់មកព្រះមហាក្សត្របំណងនឹងត្រួតមើលក្រោមដីទើបគិតថាអ្នកណានឹងដឹងថាមានអ្វីកើតឡើងគួរតែយើងឲ្យនាងមហាសុផតទាចេញទៅសិនហើយទៅពោលថាប្រពន្ធសម្លាញ់ដំរីទាំង8000នាំគ្នាស្វែងរកបច្ចាមិត្តរបស់ប្តីដោយនាំគ្នាទៅគ្រប់ទិសានុទិសតែនាងរវល់តែមកធ្វើអ្វីនៅទីនេះការដែលនាងមហាសុផតទាបានស្ដាប់ហើយក៏តបថាបបិទ្ធប្តីសម្លាញ់នាងខ្ញុំម្ចាស់ឈរនៅជួយព្យាបាលលួងលោមចិត្តប្តីសូមស្ដេចដំរីអត់នៅទោសឲ្យដល់ខ្ញុំម្ចាស់ផងចុះមហាសុផតទាធ្វើប្រតិសិន3ជុំលុះរួចស្រេចពីការគោរពក្នុងឋានទាំង4ហើយក៏ហោះទៅក្នុងអាកាសចំណែកស្ដេចដំរីក៏យកជើងឈូសដីក្តារក៏បានរបើកឡើងស្ដេចដំរីអោនមើលទៅឃើញនាយព្រានសនន្តបក៏កើតទោសចិត្តគិតថាយើងនឹងសម្លាប់វាទើបលុបប្រមោយដូចជាភូកប្រាក់ចូលទៅចាប់លើកនាយព្រានមកខាងលើដាក់អំពីមុខឃើញសម្ពុតកាសាវៈដែលជាទងជ័យព្រះអរហន្តមានព្រះពុទ្ធជាអម្ចាស់ជាដើមលំដាប់នោះបញ្ញាស្មារតីគឺការនឹករលឹកឃើញខុសត្រូវបានកើតឡើងដល់ព្រះមហាក្សត្រដែលបានទទួលនៅទុក្ខវេទនាដ៏ខ្លាំងក្លាដូច្នេះថាដែលឈ្មោះថាជាទងជ័យនៃព្រះអរហន្តមិនគួរបណ្ឌិតទម្លាយចោលឡើយគួរតែធ្វើនៅសក្ការៈគោរពបូជាតែម្យ៉ាងប៉ុណ្ណោះដោយពិតការដែលព្រះមហាក្សត្រនឹងសន្ទនាជាមួយនាយព្រានទតពោលនៅគាថាពីរថាអ្នកណាមិនតន់បង្អន់ទឹកចត់
กิเลสสังกัดจิตกบฏบ่มเปลี่ยนปราศจากปัญญาขมีนกาตูเมียนปัญหาสริเคลียนมันเมียนสัจจะจิตจนตรุสลสอรลสะสอบหนึ่งเสลียดันดับดอยกาสาวะเนี่ยนุมันกูนำอ้อยประละเนกาสาวะตรงใจอรหันเกธานุเมียนสิกไรอธิบายโดยนี้มันเนียเปลี่ยนประยายบุคคลนาในเมียนกิเลสโดยตัดจับเมียนเรเกเจดามปราศจากการตูเมียนในอันตรีจังวิจัยสัจจะคือมันโจดอกคนจังอนุให้เสลียดันดับในกาสาวะพอได้เจริญโดยตัดอมจับบุคคลนุมันกูหนึ่งเสลียดันดับในกาสาวะพอนุไลคือมันซ้อมกูจีมวยหนึ่งสมปวดนุไอรีไอเกียธาตีปีได้ได้ดำไรฉับตอนบานโปลคือจำนายเนี่ยนาจัดจอตัดจัดสังกัดกิเลสใจกรบใจกรอนตูเมียนอันตรีสติดังตอนมันพรสมารดัยวิจัยสัจจะอย่างนี้ตั้งมอมขนมเซลซับกรบหนึ่งเสลียดันดับดอยกาสาวะเนี่ยนุเติบกูเมียนในสัจจะโตรตรงตกดะกาสาวะพอโดยสิกระไดถาบุคคลนาเจเนจุมเรียในเกลัยบานคือเจ้าเจ้าในเกลัยโดยตัดจับจังนุบานบัดถาไซเลโซโสสะสมาเหตาโดยสิกระไดถาบุคคลนาเจเนเมียนเซลหนึ่งอาจาระกลางมอมโดยละอ๋อบริโภบุคคลโนชมัวถากูสลิดันดับในสมปวดกาสาวะนิพระบรมศาสดากะได้พระองค์ตรงประกาศในสิกระไดนุเติบพระองค์ตรงตรัสในเกธาถาดำไรดอกประสาเตรเปลี่ยนไปบังหายโดยซอดอกพลอกมันเมียนจัดประตูบานในยีหนึ่งเปลี่ยนไปถาในสำลังเนี่ยเตรกาไว้แต่โปรหัดเอาไว้บานเจเนสำหรับยืงไม่ยางเตียการประกอบนี้เจียระบบบุคคลนะบรรดาบัตรจังนุบัตถาเกมัธยังโดยสิกระไดถาเนี่ยปรารถนาทั่วตกนองอนาคตบัตถาเกสเวีแปรถาโปรหัดเอาไว้อธิบายถาโดยแฮดหน้าคือเนี่ยจองเปียไว้เจียมวยยังยืงบัตถากัสเวีโดยสิกระไดถาหรือถานี่จีบำนองระบอนเนี่ยเด็ดเตยคือเนี่ยนะปราเนี่ยเอามาสำหรับยืงกาได้เปลี่ยนสนนบอปราบในสิกระไดนุได้ดำไรก็บานโปลในเกียธาถาบอปัดดำไรดอจำราไหนมันแมนขยมลายคือเปรสับไตรใส่สระสรังเกียเนียแดนกาใสเมียนเปรสวนัยโดยกระไดปรารถนาประเนียงทีวีเนียมสุภาตีได้กูโบเชียขนมเรจวงศาสุบันเคยเงี้ยให้ปราบขยมถาเยืองนิตรกาในพลุกแจงกูบรรดาบัตรแจงนุบัตถาโกจิตาโดยสิกระไดถาได้ประจีจวนโบเชียหายขนมธนะเจียพระอาเกมหายใสบัตถาอาเตสะโดยสิกระไดถาประเนียงตรงประสุบันในมืดเคยเนี่ยบัตถาอาสังเสโดยสิกระไดถาเตียงแดดประเนียงบิจาตรงปลอกอ้อยโทสการะดอลยืงขยมหายนึ่งตรัสปราบถาขนมไปให้มาเปลี่ยนเมียนสไลดำไรรูปเรียงอย่างนี้ในขนมกันไหลดุวัดถาตนเตให้โดยสิกระไดถาประเนียงเตวีบานตรัสปราบดอลยืงขยมถาพลุกแจงปีระบสไลดำไรนุเมียนเรศมัยประมวยปูดอรงเรืองยืงตระกาพลุกแจงนุบอมนองหนึ่งถวยจีบกรึงประดับเนจูตนอมยุพลุกในดำไรนุบอกเอายืงเปรมหาสัตว์บานสดับโดยชนะหายก็ดังผ่านิจิอมเปอร์ระบอบเนียงเจลสพอตีเปรมหาสัตว์คอมอัตรอมตุกเวตเนีให้บานโปธาปรเนียงสพอตีนุมันแมนตรการในพลุกจังปีระบายยืงเตนี่คือชีบอมนองได้ปองดำใบเอาเนี่ยสำหรับยืงเติบบานบรรจุเนี่ยเอาหมอกโดยชนะกาได้หนึ่งสมแดงสิกระไดต่อเต๋อเติบประมาหาสัตโปนเกธาปีเกธาถาปริจิบัตไตรประกาศดังท่ากูในพลกนานุราชรันไตรระบอบใบดาจิตายังไหนแต่นิสไรไทยเมียนกระไดวิโรธชิมวยนังยืงเนียงจองเวรีบอมนองเปียเทียจับเจียระโหด
នាងជាស្រីល្ងងលងក្នុងក្តីក្រោធទើបឲ្យអ្នកស្រោតមកសម្លាប់យើងបណ្ដាបទទាំងនោះបទថាអ៊ីមេដោយសេចក្តីថាភ្លុកទាំងឡាយជាច្រើនលើករបស់បិតានិងជីតានៃស្ដេចដំរីនោះបានទុកដាក់ក្នុងទីកំបាំងដោយបំណងថាកុំបានដល់នៅសេចក្តីវិនាសឡើយស្ដេចដំរីឆាប់តន់សម្ដៅយកភ្លុកដំរីទាំងនោះទៅពោលយ៉ាងនេះបទថាជានេតិដោយសេចក្តីថាព្រះនាងសុផាត់ទាននោះជ្រាបហើយថាភ្លុកនៃដំរីមានចំនួនច្រើនលាក់ទុកដាក់ក្នុងទីនេះបទថាវថតិកាដោយសេចក្តីថាប៉ុន្តែព្រះនាងសុផាត់ទាននោះមានបំណងឲ្យអ្នកសម្លាប់យើងឲ្យស្លាប់តែម្ដងនាងបានចងពីព្រោះទុកនៅសេចក្តីជាបាតសំបីក្រាន់តែរឿងបន្តិចបន្តួចក្នុងចិត្តគឺព្រះនាងនឹងធ្វើឲ្យយើងដល់នៅសេចក្តីស្លាប់ដោយអំពើដោះកាយសាហាវដែលមានសភាពបែបនេះណែព្រានប្រៃហើយអ្នកក្រោកមករាចូលចាប់រណាហើយអានៅភ្លុកទាំងគូនេះចោះយើងត្រំនឹងទុកយើងលះបង់ភ្លុកមុននឹងមរណាអ្នកក៏បីទូលព្រះរាជាបុត្រីដែលមានសេចក្តីខឹងក្រោធនោះណាស្ដេចដំរីសបានស្លាប់ហើយណានេះគូតន្តាសូមយាងទទួលបាត់ថាក្រាំងប្រែថារណាបាត់ថាពុរាមរាមេដោយសេចក្តីថាពេលដែលយើងនៅមិនតាន់ស្លាប់បាត់ថាវេជ្ជសេដោយសេចក្តីថាអ្នកក៏បីក្រាបទូលបាត់ថាហន្តៈអេមសតន្តាដោយសេចក្តីថាអ្នកក៏បីទូលព្រះនាងសុផាត់ទាននោះថាស្ដេចដំរីនោះត្រូវទូលព្រះបង្គំសម្លាប់ឲ្យស្លាប់ហើយមនោរថរបស់ព្រះនាងបានដល់ទីបំផុតហើយសូមព្រះនាងយាងទទួលនៅភ្លុកទាំងគូនេះរបស់ស្ដេចដំរីនោះចុះនេះព្រានសនន្តរបានស្ដាប់ពាក្យរបស់ព្រានដំរីហើយក៏ក្រោកឡើងចាក់ទីអង្គុយកាន់រណាជួលមកចិត្តស្ដេចដំរីដោយគិតថាយើងនឹងកាត់យកភ្លុកទៅឯស្ដេចដំរីនោះកម្ពស់ប្រមាណ120ហត្ថឈោខ្ពស់ត្រដែតហាក់ដូចជាភ្នំប្រាក់ដោយហេតុនេះព្រានសនន្តរទើបឈោងអាភ្លុកបណ្ដាលលំដាប់នោះព្រះមហាក្សត្រទៅដាក់កាយចុះដេកអោនក្បាលឲ្យទៀបខណៈនោះឯងនាយព្រានក៏បានជន់ប្រមោយដែលដូចជាភួងប្រាក់របស់ព្រះមហាក្សត្រឡើងទៅនៅលើសីស័កបីដូចជាឡើងទៅលើកំពូលភ្នំកៃឡាសហើយយកជង្គង់បុករុកសាច់ដែលសំយងចុះត្រង់មាត់ញាត់ចូលទៅខាងក្នុងព្រានចុះអំពីសីស័កនៃស្ដេចដំរីមកវិញទើបសោករណាចូលទៅខាងក្នុងមាត់យកដៃទាំងពីរទាញចុះរុញឡើងយ៉ាងប្រញាប់ប្រញាល់ទុក្ខវេទនាកើតឡើងដល់ព្រះមហាក្សត្រដោយយ៉ាងខ្លាំងក្លាមាត់ពេញទៅដោយព្រះលោហិតកាលបើនាយព្រានអាចចុះអាឡើងក៏មិនអាចអាឲ្យដាច់នៅភ្លុកនោះបានឡើយក្នុងកាលនោះព្រះមហាក្សត្រទើបខំខ្ជាក់លោហិតចេញអំពីមាត់ស៊ូទ្រាំនៅទុក្ខវេទនាសួរនាយព្រានថាសម្លាញ់ហើយអ្នកមិនអាចនឹងកាត់ភ្លុកឲ្យដាច់បានឬទេនាយព្រានសនន្តរបានតបថាពិតមែនហើយលោកម្ចាស់ព្រះមហាក្សត្រតាំងសតិមាំពោលថាបើដូច្នោះអ្នកចូលលើកប្រមោយរបស់យើងឡើងឲ្យចាប់នៅដងរណាខាងលើព្រោះយើងខ្លួនឯងមិនមានកម្លាំងនឹងលើកប្រមោយរបស់ខ្លួនឯងបាននាយព្រានក៏បានធ្វើតាមយ៉ាងនោះព្រះមហាក្សត្រយកប្រមោយចាប់កាន់ដៃរណាទើបខំអាភ្លុកខ្លួនឯងស្រាប់តែភ្លុកទាំងពីរដាច់ចុះហាក់ដូចជាកាត់មែកឈើដូចឆ្នោឯងស្ដេចដំរីទើបឲ្យនាយព្រាននាំភ្លុកទាំងនោះមកកាន់នៅនឹងប្រមោយហើយពោលថាសម្លាញ់ព្រានយើងឲ្យភ្លុកទាំងនេះមិនមែនថាយើងមិនស្រឡាញ់នោះទេហើយយើងក៏មិនបានប្រាថ្នានៅភាពជាព្រះអិនជាមាជាព្រំឡើយប៉ុន្តែព្រោះភ្លុកគឺព្រះសព្វញ្ញុតញ្ញាណនោះយើងស្រឡាញ់ជាងគូនៃភ្លុកនេះរាប់រយពាន់ដងសូមបុណ្យនេះចូលជាបច្ច័យនៃការបានសម្រេចនៅព្រះសព្វញ្ញុតញ្ញាណរួចហើយព្រះមហាក្សត្រក៏បានឲ្យភ្លុកទៅព្រានហើយសួរថាតើអ្នកមកដល់ទីនេះអស់រយៈពេលប៉ុន្មានដែរការដែលនាយព្រានប្រាប់ថា7ឆ្នាំ7ខែ7ថ្ងៃ
เติบประมาหาสัตว์โปธาอันเจอเนี่ยเติบโดยอนุเพียบในพลกมวยกูนี่เนี่ยหนึ่งดอลเปรนโกเปรนใสขางขนองปรำปีไงปนอประมาหาสัตว์บานเฟอร์เนการะษาเอาดอลนี้เปรนสนอนดอนนุบรรจุนเกเตอร์โดยตั้งสัจจตฐานถายืงเจเนี่ยเตยปรุงปึตุมลูกเรียงกายหายสมใบเตยตุขเวทเนียกรบสังกัดดอกคลางคลาก็เหมือนบานกัดประตูสลายดอกบุกกลได้สลิดดันดับในกาสาวพอบาสิกได้ในจิกาปิดยืงจิตได้ดำไรอัฐทานส้มอ่อยเปลมรักขนองปรสันเดะกลมกอบใบหมอกแรงเสียทั่วนึกอันตรายอ่อยดาวในเปรนิลายนองเครียนโนเองกาได้เปรมหาสันบรรจุในเปรนอ่อยเตอหายก็บานดูเจ้าทั่วในกาลกิริยาเตียงได้ปูดำไรหนึ่งเนียงมหาสุภเตียมันตอนบานหมอกดาววิงทองเปลี่ยนไปโนกรอกโชลางให้จับปรนาอาในพลุกในดำไรดอกประสาให้ก็ยกในพลุกดอลอสอาดมันมีพลุกไอเตียเปรียบเสมบานเลยแผ่นใดดาวจีจิงเจออมปีตีนุอย่างฉับบรรดาบัดจังนุบัดถาเวกูประธานละอดอวิสาบัดถาสุเพประธานสอาดบัดถาอัปเดเมโดยสิกไรถาละอสอาดรบพลุกดไตขนองแผ่นใดนี้เปรียบเหมือนบานในเปลี่ยนนุจีจิงเตอหายดำไรจังไรก็หมกดอโดยมันบานเคยในไปจำมัดหลายพระบรมศาสดาพระองค์ตรงตรัสในประเกียรติเจียบันต่อปูดำไรไตรภัยเบียดเบียนหายดอนในสิกไรตกกรุยโปรเกสำลับในดำไรดอกประสาบานสตุเตกรบตึแจงปรำใบลูกมันเคยบรอเจสเตอหนึ่งดำไรก็ตรลบมอกันตีในสดดำไรดอกประสาวิงบรรดาบัดจังนุบัดถาเพียยาเดตาโดยสิกไรถาโดยกาภัยคลายจมปวมรณะภัยโจเมากมเรียมหายบัดถาอัดดาปลายถาดอนเลยสิกระไดตกบัดถาเกจเจไปจามัตตาบานดอกบุกกลได้เจียสตรระบอสได้ดำไรบัดถาเย็นสาวโดยสิกระไดถาสได้ดำไรนุดูจอกฟัวการละเกริยาขนองตีเลียนดอทมตุลีโดยเจ็บนมไกละดำไรแตงไรนำเคลียหมอกการตีนุจำในเนืองมหาสุภาเทียได้หมอกปรมเคลียหนึ่งดำไรแตงลูกกระไดดำไรแตงประใบเมือนกระไดนำเคลียยมสไลเป็นตุ่มหังขนองตีนุให้นำเคลียจากการสมณะในเปรตเจกปุตดำไรได้เจียโกโลปกะในเปรมหาสัตบานกาบตูดอยเปรตเจกปุตถาบอปิดพระองค์ดอยจำรานไปใจตีเยอะระบาลลมจ่าแตงหลายไตรบังโดยปรุงตึทัวการละเกริยาให้ส้มนิมนในโลกไม่จ่าแตงหลายเติมมือซอบระบาไปใจตีเยอะนุจำในแปรไปจีกระปดแตงปรามรอยอ๋องก็ห่อหมอกตามพลายอากาศจอกตรองตีเลียนดอกทมนูไอขณะนุดำไรทมทมจุยขี้ยกพลุกเลิกสไรระกายระบาสได้ดำไรลางการจัดการทีจึงก่อให้ทัวเชียปนักกิจเปรไปเจกระปดแตงลายทัวการสวัสดิ์เชียประโทในขนองตีโบเชียสับสได้ดำไรนุประโหดตัวเพลิงดำไรจังปรำใบเมินนำเคลียปนหลดเพลิงโดยการสลอยตัดตรองจึงก่อรุยสายหายบานอ้อยมาหาสุภัตเตียนำมกกันลมในระบบขลวนเปรบรมศาสดาการได้ตรงประกาศในสิกระไดนุก็บานตรัสในเกียรธาถาดำไรดอกประเสริฐแตงนุกันโตกันเต็งสไรโรขนองตีนุให้โรยเรขนองกันเตะแผลตรองตีโบเชียสับดะเลอไซสะระบบขลวนดำไรจังนุก็อ้อยเมดำไรเชียมาให้ใส่ชัวกับปภัตเตียดามกมกกันตีในระบบขลวนบรรดาบัดจังนุบัดถาปังสุกังบานดอกทุลีในสไรและอังเกคือไพจูงตรองตีโบเชียสับจำในในเปรนสนอนดอยยดพลุกเต็งกูมาในมันตอนกรบปรำปีไงของก็ดอเปรนโกเปรนใสเปรบรมศาสดาตรงตราประเกธาเจียบันต่อเปรนเปรนุบ้านน้อมยกพลุกเต็งกูในดำไรดอกประสายเจียพลุกละอสะอาดเหมือนเม็ดพลุกไอเตียเปรียบเติมบานในเลือแผ่นใดพลือสับใดระสมัยเมียนโปโดยเมียไฮโจแต่การแดงกาใสเปลี่ยนไปโนก็บังเอาในพลกแตงกูถวายพระเดชกัญญาถาดำไรดอกประสาต
ទូលព្រះបង្គំជាខ្ញុំសម្រាប់បានហើយសូមព្រះនាងទទួលយកនេះជាភ្លុករបស់ដំរីនោះបណ្ដាបទទាំងនោះបទថាសុវណ្ណរាជីហេដោយសេចក្តីថាចាំងជារស្មីមានពណ៌ដូចមាសបទថាសមណមោទរេដោយសេចក្តីថាជារស្មីពណ៌មាសទៅដោយជុំវិញក្នុងព្រៃសណ្ឌៈបទថាឧបនិស្សិដោយសេចក្តីថាចំណែកនៃព្រានសំណន្តដបញ្ជូនដំណឹងទៅទូលព្រះទេវីថាទូលព្រះបង្គំនឹងនាំភ្លុកទាំងគូដែលចាំងជារស្មី6ពណ៌នៃស្ដេចដំរីឆាត់តន់ចូលមកថ្វាយសូមព្រះទេវីទ្រង់ប្រោះឲ្យគេប្រដាប់តាក់តែងនៅព្រះនគរឲ្យដូចជានគរទេវតានាយព្រានក៏បានចូលទៅកាន់ព្រះនគរឡើងទៅកាន់ប្រាសាទនាំភ្លុកទាំងគូចូលទៅការដែលព្រាននាំភ្លុកចូលទៅហើយក៏ក្រាបទូលថាបបិទ្ធព្រះនាងជាម្ចាស់ទូលព្រះបង្គំដឹងថាព្រះនាងម្ចាស់មានការខឹងក្រោធដោយហេតុបន្តិចបន្តួចហើយចងពៀនឹងស្ដេចដំរីណាទូលព្រះបង្គំបានសម្រាប់នៅដំរីនោះហើយសូមយាងព្រះនាងម្ចាស់ទួតមើលចុះនេះគឺភ្លុកទាំងគូនៃស្ដេចដំរីនោះនាយព្រានក៏បានថ្វាយនៅភ្លុកនោះដល់ព្រះនាងសុផាទាព្រះនាងសុផាទាបានយកប្រដាប់ទ្រធ្វើដោយកែមនីទទួលនៅគូនៃភ្លុកដ៏វិចិត្រមានរស្មី6ពណ៌របស់ព្រះមហាក្សត្រមកដាក់ត្រង់ដើមទ្រូងទតប្រណេតមើលភ្លុកនៃស្វាមីដ៏ជាទីស្រឡាញ់របស់ព្រះនាងក្នុងជាតិមុនភ្លាមនោះព្រះទេវីបានរលឹកថានាយព្រានសនន្តរសម្រាប់ស្ដេចដំរីដែលមានសភាពដ៏ល្អបែបនេះឲ្យបាត់បង់ជីវិតហើយកាត់យកភ្លុកទាំងគូមកការដែលព្រះនាងនឹកដល់អនុស្សាវរីយ៍ជាមួយនឹងព្រះមហាក្សត្រទ្រង់ក៏សោកសៅដល់ក្រៃលែងមិនអាចអត់ទ្រាំបានពេលនោះដួងហឫទ័យរបស់ព្រះនាងក៏បានបែកធ្លាយហើយធ្វើកាលកិរិយាទៅក្នុងថ្ងៃនោះឯងព្រះបរមសាស្តាការដែលទ្រង់ប្រកាសនៅសេចក្តីនោះព្រះអង្គបានត្រាស់នៅគាថាថាព្រះនាងសុផាទាបានទតឃើញភ្លុកទាំងគូនៃដំរីដ៏ប្រសើរដែលធ្លាប់ជាប្តីដ៏ជាទីស្រឡាញ់អំពីជាតិមុនក៏បែកហឫទ័យក្នុងទីនោះឯងហេតុនោះព្រះនាងជាស្រីល្ងងបានសោយព្រះវិលាល័យទៅព្រះធម្មសង្ឃេហកថៃទាំងឡាយការដែលសរសើរនៅព្រះគុណនៃព្រះទសពលទៅបានសម្ដែងគាថាថាព្រះបរមសាស្តាព្រះអង្គបានសម្រេចនៅសម្ពោធិញ្ញាណផងមានអានុភាពច្រើនផងបានធ្វើនៅការញញឹមក្នុងកណ្ដាលនៃពុបរិស័ទភិក្ខុទាំងឡាយដែលមានចិត្តផុតស្រឡះហើយបានក្រាបបង្គំទូលសួរថាព្រះពុទ្ធទាំងឡាយមិនដែលធ្វើនៅការញញឹមឲ្យប្រកបដោយអត្ថហេតុទេបណ្ដាបទទាំងនោះបទថាសិតាំងអាកាសីដោយសេចក្តីថាមនាលអាវុសោទាំងឡាយព្រះបរមសាស្តាទ្រង់បានសម្រេចនៅព្រះសម្ពោធិញ្ញាណហើយមាននៅអានុភាពច្រើនថ្ងៃមួយព្រះអង្គទ្រង់គង់លើធម្មយាសនៈដែលបានប្រដាប់តាក់តែងហើយកណ្ដាលបរិស័ទក្នុងសាលាធម្មសភាទ្រង់ធ្វើនៅការញញឹមបាត់ថានាការណេដោយសេចក្តីថាភិក្ខុទាំងឡាយដែលជាព្រះខេណាស្របបានក្រាបទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនធម្មតាព្រះពុទ្ធទាំងឡាយមិនដែលធ្វើនៅការញញឹមដោយអត្ថហេតុទេក៏ការញញឹមរបស់ព្រះអង្គដែលទ្រង់ធ្វើហើយតើអ្វីណោដែលជាហេតុឲ្យព្រះអង្គទ្រង់ញញឹមអ្នកទាំងឡាយបានឃើញនាងក្រមុំជាក្មេងស្រីណាស្លៀកដណ្ដប់សម្ពត់កាសាវៈប្រព្រឹត្តអនាគារិយវត្តនាងភិក្ខុនៃនោះក្នុងកាលនោះគឺជាព្រះរាជកញ្ញាឯស្ដេចដំរីក្នុងកាលនោះគឺជាតថាគតបាត់ថាយមតសាថាដោយសេចក្តីថាមនាលអាវុសោទាំងឡាយព្រះសាស្តាដែលភិក្ខុទាំងឡាយទូលសួរដូច្នេះហើយការដែលព្រះអង្គទ្រង់ត្រាស់ប្រាប់ហេតុនៃការញញឹមរបស់ព្រះអង្គទ្រង់ចង្អុលភិក្ខុនៃក្រមុំមួយអង្គហើយទ្រង់ត្រាស់ដូច្នេះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយឃើញក្មេងស្រីនេះណាដែលពេញក្រមុំក្រងនៅការសាវភ័ព្វបួសប្រព្រឹត្តនៅអនាគារិយវត្តក្នុងព្រះសាសនានេះនាងភិក្ខុនៃនោះគឺព្រះនាងសុផាទារាជកញ្ញាក្នុងកាលនោះដែលជាអ្នកប្រើនាយព្រានសនន្តរទៅថាអ្នកចូលយកព្រួញលាតថ្នាំពឹសទៅបាញ់សម្លាប់ស្ដេចដំរីកាលនោះតថាគតជាស្ដេចដំរីដែលនាយព្រានសនន្តរបានទៅបាញ់ឲ្យដល់នៅការអស់ជីវិត
เปลี่ยนไปนาการยกในพลกទាំងឡាយในดำไรดอกประสาជាพลกដល់ល្អស្អាតមិនមានพลกឯទៀតប្រៀបផ្ទឹមបានលើផែនដីហើយចូលទៅកាន់ការសិបុរីเปลี่ยนไปនោះក្នុងការនោះគឺជាទេវតតបាត់ថាទេវតតោដោយសេចក្តីថាមនាលពិខុទាំងឡាយនៃព្រះសនន្តក្នុងគ្រានោះបានមកជាទេវតតក្នុងការនេះព្រះពុទ្ធអង្គទ្រង់ប្រាសិជ្ជសេចក្តីក្រវល់ក្រវាយប្រាសិជ្ជសេចក្តីសោកប្រាសិជ្ជនៅកូនសគឺរាគៈបានជ្រាបច្បាស់ដោយព្រះអង្គឯងហើយទ្រង់សម្ដែងនៅចរិតខ្ពស់និងទៀបក្នុងការមុនដែលអន្តោទៅអស់កាលដោយយូរហាក់ដូចជាមិនកន្លងថ្ងៃបាត់ថាអាណាវៈសុរាំងកាត់បាត់ថាអ្នកអវៈសុរាំងប្រែថាព្រះអាទិត្យនៅមិនតាន់អស់ស្ដងគត់បាត់ថាจิระរតសង្សិតាំងដោយសេចក្តីថារាប់ដោយពេលដោយយូរអង្វែងព្រះអង្គទ្រង់ត្រាច់រង្កត់ទៅហើយគឺទ្រង់ស្ទុះទៅហើយបានដល់ទ្រង់ប្រព្រឹត្តមកហើយដោយលំដាប់ក្នុងទីបំផុតនៃកោតកាប់មិនតិចឡើយលោកពលពីអធិប្បាយទុកថាមនាលអវុសោទាំងឡាយព្រះពុទ្ធជាម្ចាស់ដែលថាទ្រង់ប្រាសចាកនៅការក្រវល់ក្រវាយព្រោះព្រះអង្គប្រាសចាកកិលេសមានរាគៈជាដើមដែលថាព្រោះមិនមានការសោកសៅដែលកើតអំពីញាតិនិងត្រប់ជាដើមដែលថាទ្រង់ប្រាសចាកនៅកូនសព្រោះប្រាសចាកនៅកូនសមានរាគៈជាដើមទ្រង់ជ្រាបច្បាស់ដោយព្រះអង្គឯងហើយបានត្រាស់រឿងនេះដែលជារឿងពីបុរាណដែលឈ្មោះថាព្រះចរិយាទាំងខ្ពស់ទាំងទាបព្រោះទ្រង់ខ្ពស់ដោយអំណាចនៃពុព្វចរិយារបស់ព្រះអង្គនិងព្រោះទាបដោយអំណាចនៃចរិតរបស់ព្រះនាងសុផាទីរាជធីតានិងចរិយារបស់នៃព្រះសនន្តគឺហាក់ដូចជាអំពើដែលធ្វើដោយការវង្វេងនិងប្រាសចាកការវង្វេងនោះធ្វើទៅដោយធ្វើនៅពេលព្រឹកហើយព្រះអង្គទ្រង់រលឹកបាននៅវេលាល្ងាចនោះដូច្នោះឯងមនាលភិក្ខុទាំងឡាយការនោះតថាគតនៅក្នុងទីនោះតថាគតគឺជាស្ដេចតម្រៃអ្នកទាំងឡាយចូលចាំទុកនៅជាដកយ៉ាងនេះចុះបាត់ថាវោក្នុងបាត់ថាអាហាំងវោនេះគ្រាន់តែជានិបាតសេចក្តីថាមនាលភិក្ខុទាំងឡាយកាលនោះតថាគតបានជាស្ដេចតម្រៃនៅនឹងត្រាស់ឆាត់តននោះបាត់ថានេករាជាដោយសេចក្តីថាក្នុងកាលនោះនឹងថាជាអ្នកណាក៏ទេដែរដោយពិតក៏គឺតថាគតជាស្ដេចតម្រៃឆាត់តនបាត់ថាអេវង្ធេរេថាដោយសេចក្តីថាអ្នកទាំងឡាយចូលទ្រទ្រង់ចាំទុកគឺក៏បីរៀននៅព្រះជាដកនេះដោយប្រកាសដូចនេះឯងមនុស្សទាំងឡាយបានស្ដាប់នៅព្រះធម្មទេសនាហើយបានសម្រេចជាព្រះសតាបណ្ណជាដើមចំណែកនាងភិក្ខុនៃក្រមុំអង្គនោះចម្រើនវិបស្សនាហើយក្រោយមកក៏សម្រេចនៅព្រះអរហត្តផលចប់ឆាត់តនជាដករៀបរៀងកំណាព្យក្នុងឆាត់តនជាដកព្រះរាជាសន្តនានិងព្រះមហេសីមនានាងសុផតទាគូនាចរណៃខ្លួនប្រានជើងដៃបីដូចជាមាំងសម្បុរលឿងខ្ចីស្រីវរោភានេត្រាល្អល្អះវិសេសវិសាលតាមនាងកើតអ្វីទើបស្រីសោកាភក្ត្រាស្រពូនទុកអូនពុំស្រាលបីដូចចប់ទុំគេខ្ញាំហើយហាលអំបាលមានលាក្នុងគ្រាស្រអាប់បបិទ្ធមហារាជអំណាចបវរខ្ញុំម្ចាស់ចាញ់គោប្រតែយល់សពចំណងចម្លែកក្រែងផ្លែកអភ័ព្វមិនអាចបានត្របប្រសពទុកព្រួយកាមគុណទាំងអស់ជារបស់មនុស្សសាក្នុងលោកនេះរាឯណានេះមួយសិតតែរបស់យើងម្ចាស់អូនកុំព្រួយរៀមបងនឹងជួយតាមចិត្តអូនចង់បបិទ្ធព្រះអង្គសូមទ្រង់ឲ្យព្រានដែលមានប៉ុន្មានក្នុងផែនដីទ្រង់មកប្រជុំគ្នាកុំបីរារងនិងប្រាប់ចំណងដល់ពួកព្រានព្រៃសូមព្រះទេវីទូតព្រះនេត្រាពួកព្រាននេះណាសុទ្ធមានថ្វីដៃជាអ្នកឃ្លាវខ្លាស្គាល់មរឹកស្គាល់ព្រៃដើម្បីខ្សាត់ថ្លៃស៊ូខ្សៃនឹងជួយព្រះនាងសុផតទាពោលទៅរកពួកព្រានលុតតែបិទទាំងអស់ដែលកោះប្រជុំចូលស្ដាប់ពាក្យខ្ញុំរៀបរាប់ទុកព្រួយខ្ញុំសុបិនឃើញដំរីសមួយចិត្តញ័ររញ្ជួយប្រុសចង់បានភ្លុក
ព្រោះភ្លុកទាំងគូចែងចាំងរស្មីឆោពាន់រាំងសីហាត់ថៃប្រមុខភ្ញាក់ឡើងកាលណាចិន្តាកាត់ទុកបើមិនបានភ្លុកខ្ញុំមុខជាខ្សែពួកព្រានទូលសួរសេចក្តីនឹងព្រះទេវីពួកកូនចៅព្រានមានរាប់ពាន់នាក់បានស្ដាប់ឮជាក់ភ្ញាក់ផ្អើលពេកក្រៃក្នុងចិត្តគ្រប់គ្នាមានការសង្ស័យថាអោម្ចាស់ថ្លៃដំរីអ្វីហ្នឹងធីតាជីតាញាតិសាលោហិតនៃយើងខ្ញុំពិតគឺអត់ដែលដឹងស្ដេចដំរីសាអស្ចារ្យម្លឹងមិនដែលបានដឹងបានឃើញលើឡើយគឺភ្លុកឆាប់តន់ឆោពាន់រាំងសីព្រះរាជបុត្រីសូមទ្រង់ត្រាស់ឆ្លើយសុបិនមកដេចខ្លះទ្រង់ត្រាស់ឲ្យហើយកុំបីកន្តាយកុំឡាយលក្ខការទឹកតូចមាន4ជួននឹងទឹកធំលើក្រោមជប់ជុំគ្រប់10ទឹកសាតើស្ដេចដំរីស្ថិតនៅទីណាសូមព្រះវាចាតាមការយល់សប្តិស្ដេចដំរីសភ្លុកឆរាំងសីឈោដើរដេកដីប្រក្រដីទាំងសពងូតទឹកយ៉ាងណាបរិវារតាមចប់ព្រះនាងរៀបរាប់សពគ្រប់ទៅល្អព្រះនាងសុផាទាឆ្លើយប្រាប់សេចក្តីដល់ព្រាហ្មណ៍សនណ្ឌអ្នកចេញអំពីទីតាំងនេះទៅត្រូវដើរសំដៅទៅទិសឧត្តរឆ្លងភ្នំធំឡើងខ្ពស់តខ្ពស់ក្រៃបវរភ្នំទី7ភ្នំនោះមានឈ្មោះសវណ្ណបាសៈអ្នកឃើញប្រជៈបុប្ផាគិរីព្រមទាំងកណោអ៊ូអមូមីសុវណ្ណគិរីសពសត្វត្រហឹងអ្នកចូលឡើងភ្នំជំរំកណោរួចហើយអនកនេត្រាសម្លឹងមើលចុះមកក្រោមដល់ជើងភ្នំនឹងគ្រានោះអ្នកដឹងហេតុការប្រកបគឺអ្នកបានឃើញស្ដេចជ្រៃមួយតាមមានពូសម្បើម 8,000 គាត់និក្រោធរាជាមានពូប្រកបបាលីកំណត់មេឃវណ្ណោស្ដេចដំរីសភ្លុកឆរាំងសីនៅក្រោមដើមជ្រៃជោគជ័យពេញពោគ្មានអ្វីផ្ចាញ់បានសន្តានទន់តោស្ដេចគុញជារោបរិវារញីឈ្មោលដំរីរក្សាមាន 8,000 អង្គរៈឆាប់តន់ភ្លុកដោយចន្ទោលសន្ទុះដោយខ្យល់ប្រហាខ្មាំងចោលមិនងាយនឹងចូលដល់សត្វជាម្ចាស់បរិវារទាំងនោះស្រែកស្រស់គូស្លុតក្រេវក្រោតបំផុតសំបីខ្យល់ប៉ះឈោអែបឯកអង្គដង្ហើមខ្លាំងណាស់សូរខ្យល់ឮច្បាស់ក៏ក្រើកធរណីបើបានឃើញមនុស្សក្នុងទីនោះឯងគ្មានខ្លាចរឯងចាប់បុកជន់ឆ្លីធ្វើឲ្យជាផេះជាផងទលីបាត់បង់ជីវីខ្ទេចខ្ទីសូនល្អងចិត្តទីលំនៅនៃស្ដេចដំរីមានបោកករណីស្អាតក្រៃកន្លងមហោទកាទឹកខ្លាច្រើនផងផ្កាមានលំអងរីករយប្រងព្រាតកំពុងរៀបស្មើសែនមនោរម្យដេរដាស់ដោយឃ្មុំភុំរិជាតិឯស្ដេចដំរីតែងនៅមិនឃ្លាតពីស្រះជលជាតិស្រាប់កាយបវរស្ដេចដំរីសបវរអង្កាយស្បែកសសុសសាយដោយផ្កាឈូកសជំរះបិសៈរីករាយត្រេកអរទ្រង់ផ្កាបវរបតុមមាលាឲ្យមេដំរីមហេសីស័ក្តិមាននាមបញ្ញត្តិសព្វផទា នាំមុខទៅកាន់និក្រោធរាជាឬក៏គុហាលំនៅអាត្មាព្រានសនណ្ឌសួរបញ្ជាក់ព្រះទេវីបបិទ្ធស្ដេចព្រះរាជាទេវីគ្រឿងកែវមณีភ្ញីអលង្ការមាសប្រាក់កែវកងមានកែវមុខក្តាវេលរិយាគឺកែវពីទូរតនៈគ្រប់យ៉ាងក្នុងរាជត្រកូលបើរួមប្រមូលចាត់ចូលពហូប៉ុន្តែព្រះនាងទ្រង់នៅគិតគូឲ្យព្រានតស៊ូសម្រាប់មហាក្សត្រដើម្បីយកភ្លុកស្ដេចដំរីសព្រៃភ្នំច្រើនតហើយឆ្ងាយពេកក្តាត់ឧបសគ្គពេកទៅដែលត្រូវឆ្លងកាត់គឺមិនមែនសត្វដែលងាយប្រហារបបិទ្ធសម្ដេចព្រះជានីតើព្រះទេវីពិតជាត្រូវការដើម្បីយកភ្លុកឬក៏ប្រាថ្នា
ប្រហាកូនចៅផៅពងព្រានពិតព្រះទេវីទ្រង់ឆ្លើយសារភាពណែមនាយព្រានក៏មានកង្ខាយើងមានអ៊ីសាទាំងការអន់ចិត្តនឹកឃើញរឿងដើមយើងរិញរៃពិតទៅយើងរិះគិតតាមពីដៃចងមនាយនាលព្រានព្រៃចូលលៃលោកចុះប្រសិនការនោះសំតាមបំណង5ស្រុកយកសួយបានវិសែនម្ដងយើងនឹងតបស្នងសងគុណដល់ព្រានណែសម្លាញ់ព្រានក៏មានបារម្ភជាតិមុនយើងខំសន្សំធ្វើទានដល់ព្រះបច្ចេកពោធិញ្ញាណរួចហើយយើងមានសេចក្តីប្រាថ្នាថាសូមឲ្យយើងបានឡើងឋានៈមានសិទ្ធិមានស័ក្តិសម្រេចកិច្ចការអាចប្រើនាយព្រានមកបាញ់ប្រហារយកភ្លុកកិច្ចសារជាការសម្រេចចូលព្រានទៅចុះឲ្យលុះការងារកុំខ្លាចកុំរាតាំងចិត្តបដូរផ្ដាច់យើងបានចងពៀមុខតែសម្រេចកាត់ភ្លុកថ្វាយស្ដេចរងវ័នបានព្រានដំរីឆាប់តនទូមានព្រានសនណ្ដអ្នកណាមិនតន់បង្អន់ទឹកចប់កិលេសសង្កត់ចិត្តក្បត់បំពេញប្រាសចាកបញ្ញាគ្មានការទូមានតណ្ហាស្រេកឃ្លានមិនមានឆន្ទៈតណ្ហាស្រេកឃ្លានមិនមានសច្ចៈជាជនទ្រុសិលសរលសាកសពនឹងស្លៀកដណ្ដប់សោកនឹងស្លៀកដណ្ដប់ដោយការសាវៈអ្នកនោះមិនគួរនាំឲ្យប្រឡាក់នៅការសាវៈទងជ័យអរហន្តចំណែកអ្នកណាខ្ជិះចោលទឹកចាត់សង្កត់កិលេសចេះគ្រប់ចេះក្រន់ទូលមានអន្ត្រីសតិដឹងតន់មិនផន់ស្មារតីវិជ័យសច្ចៈជាអ្នកតាំងមមក្នុងសិលសពគ្រប់នឹងស្លៀកដណ្ដប់ដោយការសាវៈអ្នកនោះទើបគួរមាននៅសិទ្ធិស័ក្តិទ្រទ្រង់ទុកដាក់ការសាវភ័ព្វណែសម្លាញ់ព្រានអ្នកមានការអ្វីទើបបាញ់ដំរីពោះក្តីតោមណងឬប្រុសត្រូវការដោយទ្រព្យរបស់ឬកិច្ចទាំងអស់ប្រុសគេប្រាមកសម្លាញ់ព្រានហើយយើងមិនប្រទោសត្រូវសបបាញ់ធ្លុះក៏យើងមិនសោកអំពើអ្នកធ្វើជាកម្មទៀតថោកសូមអ្នកប្រាប់មកតើប្រុសហេតុអ្វីព្រានសនណ្ដពោលនឹងដំរីឆាត់តន់បបិទ្ធដំរីដល់ចម្រើនហើយមិនមែនខ្ញុំឡើយគឺព្រះក្សត្រីស្រីស្រស់ស្រង្គាងាកដែនកាសីមានព្រះសវន័យដោយក្តីប្រាថ្នាព្រះនាងទេវីនាមសុផាទីដែលគេបូជាក្នុងរាជវង្សាសុបិនឃើញអ្នកហើយប្រាប់ខ្ញុំថាយើងនេះត្រូវការភ្លុកគូរាំងសីដំរីឆាត់តន់បរិច្ចាគភ្លុកបំពេញព្រះបារមីព្រះរាជបុត្រីប្រកាសដឹងថាគូនៃភ្លុកណានោះរាច្រើនក្រៃរបស់បិតាជីតាយើងនៃតែនេះស្រីថ្លៃមានក្តីវិរោធជាមួយនឹងយើងនាងចងវេរាបំណងពីធាចាប់ជារហូតនាងជាស្រីល្ងងលងក្នុងក្តីក្រោធទើបឲ្យអ្នកស្រោតមកសម្លាប់យើងអ្នកលោបបាញ់យើងដំឡើងព្រួញពឹសបាញ់ត្រូវចំទឹះពឹសក្តៅដូចភ្លើងយើងបានជន់អ្នកកំតិចនឹងជើងចូលអ្នកក្រោកឡើងយើងមិនប្រហារអោសម្លាញ់ព្រានយើងត្រំនឹងទុកយើងឲ្យទៀនភ្លុកមុនខ្សែជីវ៉ាមិនមែនយើងស្អប់នៅភ្លុកនេះណាក៏មិនប្រាថ្នាទេវតាអិនព្រំតែយើងប្រាថ្នាសម្ពោធិញ្ញាណនាំសត្វកោតលៀននៅពៀនសុខធំយើងសាងបារមីខន្តីអប់រំនាំមនុស្សអិនព្រំឲ្យឆ្លងចាក់ទុកណែព្រានប្រៃហើយអ្នកចូលមករ៉ាយើងចាប់រណាអាកាត់នៅភ្លុកទាំងគូនេះចោះយើងត្រំនឹងទុកយើងលះបង់ភ្លុកមិននឹងមរណាអ្នកក៏បីទូលព្រះរាជបុត្រីដែលមានសេចក្តីខាងក្រោតនោះណាស្ដេចដំរីសបានស្លាប់ហើយណានេះគូតន្តានៃកុច្ចសានោះបបិទ្ធព្រះនាងសូមយាងទទួលដំរីមុនដួលស្រស់ស្រួលសណ្ដោ
บริจาคในพลุกอัดเมียนประตูปรารถนาเอาลุโปธิเนียนไทลทลาพระโพธิสัตว์อธิษฐานเอาเปลี่ยนบานตกตามเพลอยังเตยปรุญปึกตุมลูเรียงกายมันประตูสลายดอจนรุษยาหนึ่งโปรเปลี่ยนจับดำลับกายาหนึ่งโปรเปลี่ยนจับดำดับกายาสมปดไทลทลายตรงใจโพธิเนียนบาสิกระไดนี้จิกาแมนปิดยังส้มตั้งจัดสัจจาทิฏฐานขนมไพรได้เมียนเปลมรึกสามานส้มกลมรมคานดอกเปลี่ยนไหลนาการได้มาหาสัจเจปุถยังโกเล็บพลุกยังกูปโดยกสามาสัมปูที่เงียนเมียนเรื่องสาวกาดอกปุกจิสามหาสุภวัติพระโพธิสัตว์ปัจเจอาจามุนหนึ่งมรณาตรอมตกเวทนีขันไตเมตาตอบหนึ่งเวรีปรุญปึกคลายจีเมียเลียถวายเปรตอานิสงส์ในการรมงับสิกระไดกล่าวเปรตศาสดาการได้เปรองตรงประทับในเปรตศาสดาการได้ตรงคงประทับในขนมอาเกียละวะเจ็ดได้ตรงประรบเทวดามวยองได้เมียนปัญญาจิมวยหนึ่งปิโคมวยรูปพระองค์ตรงตรัสในพระโพธิสนานิธาโยเวอุปติตังเก่าเทียงเจดามปิโคกับดำเชอได้เทวดาอาศัยในสิกได้ปุสดาธาการได้เปรศาสดาตรงอนุญาตในเสนาสนะดอปิโคสองหายหนึ่งการเสนาสนะเต็งลายได้กระหอเต็งลายมีนสุดไทยขนมกรองริจิกริเจดามกำปงจัดใจเอาเกตเฟอร์ขนมการเราเมียนปิโคเนสรบอาละเวมวยอ่องบานสร้างในเสนาสนะระบบขลุ่นปิโคมวยอ่องนุบานเคยดำเชื่อมวยดามได้เฟอร์เอาโลกปิงจัดในเปได้โลกเรียบจอมหนึ่งกับดำเชื่อนุสรับเตวดาเมียนโกนโตยมวยอ่องได้อาศัยในหนึ่งดำเชื่อนุเองเชี่ยคนไล่ได้เตวเรยขนมทานจะตมหาริจกาอนุญาตไอเนอบานโปโกนนึงจังแกมอกโชองวอปิโคองลงทาบอปัดประกุลไม่จ้าโสมประกุลไม่จ้ากลมกับวิเมียนระบอกยังไม่จ้าไล่ปรกยังไม่จ้ามันอายโปโกนดารสัตอันแดดโดยมันเมียนตีกันไลเนนูเต้ปิโคเกิดถ่ายังมันอายหนึ่งโรคนึกดามเชื้อเซงไอบานละอโดดามเชื้อในหลายปิโคเติบมันอาเปอร์หนึ่งเปียองวอระบอกเทวดาโนเทวดาเกิดถ่าปิโคนี่เคยเตโรหายหนึ่งชบกับเจ็บประกอบเทวดาเติบยกโกนตัดดะในหนึ่งไม่เชื่อตรองคนไล่ได้ปิโคตรกับเตียงเดินโลกกำปงแต่เยี่ยผู้ไทยนำใบกับในเชื่อโนจำในปิโคได้โลกบานเยี่ยผู้ไทยนำใบหนึ่งกับเตอหายโลกมันอายเป็นชบในผู้ไทยโนบานหลายก็ทั่วอ่อยได้โกนเทวดาโนเตอเทวดากับสิกได้กรอบอย่างคลั่งบานเลิกได้จังปีหลังโดยเจตนาธาไอหนึ่งเตี้ยปิโคนี่อ่อยทราบแต่เทียมโนก็บานเกิดอย่างในธาปิโคนี่เจเนตมินสัลใบยังสำหรับโลกเตอยังเตยเทเลนรไอเทวดาดใจเตียกับบานจูปิโคเต็งลายนากับดำเชอระบอกลวนหายหนึ่งโยกเยืองเจียกุมรูโรยไข่หนึ่งสำหรับปิโคเต็งลายโนบานสดับหมอกขาในปริแฮมเปียนเมียนการประชุมเทวดารอไงปะขนมปริแฮมเปียนโนปุเทวดาระเมงซูในรุกโทธาเนะตังเนหรือมันตังในขนมรุกโทชมวทารุกโทบานดอกกาได้รุกเทวดามันประตูสลายตามพลอยจัดในเปรดามเชอเจียลุมในระบอกล้วนเตะกับบรรดาเทวดาแตงโนเทวดาองนามันตั้งในขนมรุกโทเทวดาองนุเตะเกบันเดงมันเอาจูรุมขนมองประจุมลายเทวดาองในเองบานปิจารณาเคยโตขนมกามันตั้งในขนมรุกโทให้บานระลึกดอกปบปิจาริยาขนมกาได้ประตถากฏซอยประเจียเจียดำไรฉัดตอนเจียดดามโดยกระสายในประโทเตสนาตามได้โคลนบานสดับมอกอมปีประเภทในประเมียนประเภทตามได้โคลนพลับบานสดับมอกอมปีประเภทในประดมีประเภทเทวดาในบานเกิดเจียดบรรทอเตธาปิโคในเมียนใบดายืงหนึ่งกราบตูเรื่องนี้ดอกใบดาระบโลกเทวดาบานดะใบโจหาย
រួចស្រែកយំទៅកាន់សំណាក់ព្រះសាស្តាថ្វាយបង្គំព្រះសាស្តាហើយបានឈរនៅក្នុងទីដ៏សមគួរមួយលំដាប់នោះព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់នឹងទេវតាអង្គនេះថាតែយ៉ាងដូចម្ដេចនឹងទេវតាក៏បានក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនភិក្ខុទាំងនោះបានធ្វើនៅកម្មដូចនេះខ្ញុំព្រះអង្គប្រថាននឹងសម្លាប់លោកប៉ុន្តែខ្ញុំព្រះអង្គបានគិតនៅសេចក្តីដូចនេះទើបមិនសម្លាប់លោកទៅវិញហើយក៏ប្រញាប់មកកាន់ទីនេះទេវតាបានក្រាបទូលរឿងនោះទាំងអស់ដោយពិស្ដារចំពោះព្រះមានព្រះភិក្ខព្រះសាស្តាទ្រង់ព្រះស្ដាប់រឿងនេះហើយព្រះអង្គត្រាស់ថាសាធុប្របីហើយទេវតាត្រង់ដែលអ្នកគ្រប់សង្កត់នៅសេចក្តីក្រោធដែលកើតឡើងយ៉ាងនេះបានប្រៀបដូចជាគេបញ្ឈប់បាននៅរថដែលកំពុងតែលឿនទៅមុខដូច្នោះឯងព្រះអង្គបានត្រាស់ដូច្នេះហើយទើបទ្រង់សម្ដែងនៅព្រះគាថាបន្តយោវេឧបតិតាំងកោធាំងរថាំងផាត់តាំងវៈធិរិយេកតហੰសារថីព្រូហេរស្មិគីហោអ៊ីតរោជាណូជនណាហាមនៅសេចក្តីក្រោធដែលកើតឡើងហើយបានដូចជានាយសារថីបញ្ឈប់រថដែលកំពុងតែឆ្ពោះទៅមុខបានយ៉ាងនោះឯងតថាគតហៅអ្នកនោះថាជាសារថីជនក្រៅនេះគ្រាន់តែជាអ្នកកាន់នៅខ្សែបង្ហៀប៉ុណ្ណោះឯងពន្យល់ពាក្យបណ្ដាបទទាំងនោះបទថាឧបតិតាំងបានដល់ដែលកើតឡើងហើយពីបទថារថាំងផាត់តាំងវៈដោយសេចក្តីថាដោយយ៉ាងនៃសារថីដែលឆ្លាតបញ្ឈប់រថដែលកំពុងតែស្ទុះទៅយ៉ាងលឿនឲ្យឈប់បានតាមសេចក្តីប្រាថ្នាយ៉ាងណាមិញបុគ្គលណាអាចសង្កត់នៅសេចក្តីក្រោធដែលកើតឡើងបានក៏យ៉ាងនោះដែរបទថាតមហੰដោយសេចក្តីថាតថាគតហៅបុគ្គលនោះថាជាសារថីពីបទថាអ៊ីតរោជាណូដោយសេចក្តីថាចំណែកជនក្រៅអំពីនេះគឺសារថីរដ្ឋរបស់អិសរាជជនមានពរិជានិងឧបរាជាដើមរមែងមានឈ្មោះត្រឹមតែជាអ្នកកាន់ខ្សែបង្គាប៉ុណ្ណោះមិនមែនជាសារថីដ៏ប៉ិនប្រសប់ឡើយការចាប់ព្រះធម៌ទេសនាទេវតាក៏បានតាំងនៅក្នុងសតតាបតិផលព្រះធម៌ទេសនាបាននៅប្រយោជន៍ដល់បរិស័ទដែលប្រជុំគ្នាហើយដូច្នេះឯងចំណែកទេវតាបានក្រាបទូលព្រះដ៏មានព្រះភិក្ខអំពីការដែលខ្លួនមិនមានកន្លែងនៅលំដាប់នោះព្រះដ៏មានព្រះភិក្ខទ្រង់ត្រួតមើលនៅស្ថានរបស់ទេវតាទាំងនេះព្រះអង្គទ្រង់បានទួតឃើញស្ថានដ៏សមគួរមួយទើបព្រះអង្គទ្រង់ត្រាស់ទៅកាន់ទេវតាថាណែទេវតាដ៏ចម្រើនមានដើមឈើមួយដើមនៅជិតព្រះគុណតកតនិវត្តចិត្តពន្ធដែលទេវតាជាម្ចាស់បានជតិទៅហើយកាលពីថ្ងៃមុនដូច្នេះដើមឈើនោះនៅទំនេរអ្នកចូលទៅស្ថិតនៅនឹងដើមឈើនោះចុះចាប់តាំងពីពេលនោះមកដោយទេវតាអង្គនោះបាននៅការគ្រប់គ្រងអំពីព្រះសម្មាសម្ពុទ្ធជាម្ចាស់ក៏បានជាឧបថយិកាដ៏ល្អរបស់ព្រះសម្មាសម្ពុទ្ធក្នុងពេលដែលមានទេវតាសមាគមទេវតាដែលមានស័ក្តិធំទាំងឡាយយាងមកទេវតាដទៃដែលមានស័ក្តិតូចរមែងថយទៅរហូតដល់មហាសមុទ្រនិងភ្នំចក្រវាឡចំណែកទេវតាអង្គនេះអង្គុយស្ដាប់ធម៌ក្នុងលំនៅរបស់ខ្លួននឹងឯងទេវតាអង្គនេះអង្គុយស្ដាប់បញ្ហាទាំងអស់ក្នុងវិមានរបស់ខ្លួនទោះបីជាពួកភិក្ខុសួរក្នុងបឋមយាមនៃរាត្រីក្តីទោះបីជាពួកទេវតាសួរក្នុងវេលាមជ្ឈមយាមនៃរាត្រីក្តីសូម្បីស្ដេចមហារាជទាំង4ក្នុងឋានចតុមហារាជការយាងមកកាន់ទីទំនប់បំរុងព្រះដ៏មានព្រះភិក្ខគ្រាការដែលត្រូវយាងត្រឡប់ទៅវិញក៏បានសំណេះសំណាលគួរសមជាមួយនឹងទេវតាអង្គនោះដែរហើយទើបស្ដេចយាងទៅទោះជាទេវតាដែលមានស័ក្តិធំដតីទៀតការដែលបានជ្រាបថាវិមានរបស់ទេវតានេះគឺព្រះដ៏មានព្រះភិក្ខជាម្ចាស់ទ្រង់ប្រទានដូច្នេះក៏រមែងតែងតែគួរសមជាមួយនឹងទេវតាអង្គនេះជានិច្ចព្រះសាស្តាទ្រង់ធ្វើរឿងនេះឲ្យជាហេតុកើតឡើងហើយទ្រង់ក៏បញ្ញត្តិនៅភូតគាមសិក្ខាបទដល់ភិក្ខុទាំងឡាយដូច្នេះថាភិក្ខុធ្វើភូតគាមឲ្យវិនិច្ឆ័យត្រូវអបត្តាចិត្តយៈស្រង់ជាអត្តកថាព្រះធម្មបទកោតវៈនិងអត្តកថាព្រះវិន័យភូតគាមវៈសិក្ខាបទទី1ដាក់អាយុសង្ខារបរិនិព្វាន
អាកាសត្រជាក់ធ្លាក់ជុំណូតាមព្រៃទឹកហូរសូរងំស្រណោះវាលស្រែខែក្អាត់យំម៉ែឪនៅជុំសុខសប្បាយថ្ងៃហើយនឹងយប់កន្លងទៅបន្សល់ទុកនៅរឿងទាំងឡាយអ្នកស្លាប់បាត់បង់ទាំងរូបកាយអ្នករស់ខ្វល់ខ្វាយជាធម្មតាព្រះអង្គទ្រង់ញៀនមានតែជាសម្ដែងប្រាប់ព្រះអានន្ទថារទេះដីចាស់បរទៅណាទៅបានដោយសារអបឫស្សីតែថាគាត់ចាស់ក្រំគ្រាហើយមនាលអានន្ទណាយមានមមអីដោយរទេះចាស់អបឫស្សីវស្សាឆ្នាំថ្មី80ហើយក្រោយព្រះអានន្ទទ្រង់ចេញផុតពីព្រះសម្ពុទ្ធមិនយូរឡើយក្រោយផុតតាហាថ្ងៃត្រង់ហើយមាមិនកន្តាយកលសាស្តាឆ្នាំម្សាញ់ខែមាថ្ងៃអាទិត្យពេញបរមីពិតថ្ងៃនោះណាព្រះអង្គទ្រង់ដាក់អាយុសង្ខារចំពោះមុខមាគ្រានោះឯងនៅនាបាវាលចេតីក្បែរវេសាល័យក្រៅកំផែងក៏ក្រៅធរណីគ្រប់កន្លែងគោលន់ខ្វាត់ខ្វែងខ្ទោអាកាសក្រោយមកពិខុជួបជុំគ្នាអង្គព្រះភគវាទ្រង់បានត្រាំងសម្ដែងគាថាអស្ចារ្យណាស់រលឹកយ៉ាងច្បាស់ត្រាស់អវាទទ្រង់បានត្រាស់ថាសង្ខារទាំងឡាយតែងតែអន្តរាយវិនាខូចខាតចូលអ្នកទាំងឡាយកុំបីប្រមាទប្រឹងប្រែងសង្វាតឲ្យសម្រេចការហៀកដែលស្មួនឆ្នាំងដំដុតដោយដីតូចក្តីធំក្តីឆៅឆ្អិនយ៉ាងណាចុងក្រោយរមែងតែងមានកិរិយាបែកធ្លាយធម្មតានេះជាការពិតយ៉ាងណាជីវិតសត្វសត្វនេះក៏ក្មេងចាស់មានក្រពីលឬបណ្ឌិតចុងក្រោយរមែងតែងតែស្លាប់ពិតបាត់បង់ជីវិតក៏យ៉ាងនោះដែរជីវិតតថាគតមានប្រមាណតិចគោរពពាក្យពេចន៍ឥតកិច្ចកែប្រែពីថ្ងៃនេះទៅនៅត្រឹម3ខែតថាគតត្រូវតែបរិនិព្វាន3ខែកន្លងយ៉ាងរហ័សតែនសោកស្ដាយណាស់ព្រះទ្រង់ញៀនវេលាចិត្តភ្លឺទ្រង់ចូលឈានហើយចូលនិព្វានកណ្ដាលព្រៃក្នុងខែពិសាខថ្ងៃអង្គារឆ្នាំម្សាញ់វេលាចុងរាត្រីថ្ងៃ15កើតពេញបរមីបរិស័ទប្រុសស្រីជុំត្រៀបត្រាទីត្រង់និព្វាននោះតាំងនៅក្បែរផ្លូវទៅក្រុងកុសិនារារាំងភ្នំមួយគូសាលប្រឹក្សាមានផ្ទាំងសិលានៅចន្លោះកុំថាឡើយមនុស្សសោយសោកាសូម្បីទេវតាស្ថានទាំងអស់យំសោកបោកប្រានស្ដាយស្រណោះលន់ក៏ក្រឹកអស់ភពផែនដីទីត្រង់និព្វាននោះឥឡូវមានភពតាំងនៅល្អ5ព្រៃសម្គាល់ទីដែលប្រជានស្រីនិព្វានលើដីកុសិនារាក្នុងស្ថូបមានព្រះបដិមាថ្មកសាងយ៉ាងល្អគួរជ្រះថ្លាតំណាងព្រះសពព្រះសាស្តាស្ដោកស្ដឹងកាយាសែនអាសូរអ្នកទៅដល់ពិតចិត្តដិតជាប់ឃើញដោយព្រះសពនៅជ្រងោមានស្បង់ជីវរថ្វាយផ្លាស់ប្ដូរទឹកនេត្រាហូរនឹកព្រះអង្គនឹកហាក់ដូចជានៅថ្មីថ្មីនឹកព្រះចិនស្រីប្រោះស្រោចស្រង់នឹកដល់ព្រះធម៌ល្អផូរផង់នឹកទាំងព្រះសង្ឃអង្គសាវកចាប់តាំងអំពីថ្ងៃនេះទៅសូមដើរតាមផ្លូវព្រះអរិយៈក្រោមមលុបព្រះធម៌ដ៏ត្រជាក់ផុតពីអន្ទាក់នៃពួកមេសូមឲ្យលោកអ្នកបានសូត្រស្ដាប់ប្រវត្តិសារស័ព្ទព្រះភគវាបានសុខចម្រើនគ្រប់គ្នាកុំបីឃ្លាតឃ្លាគ្រាណាឡើយសូមអនុមោទនាដោយឧបាសកគុយសុធនសូមពិចារណាចំណងចង់បានសុខសានមានផាត់ខំរក្សាត្រប់គុំផ្លាត់គិតថាចំណេះដឹងនិងសតិបញ្ញាជាអ្នករក្សាឲ្យសុខស្ងប់ពិតគួរយកដើមឈើធ្វើជាតួយ៉ាងជាគ្រឿងសំអាងទុកដាស់ទឿនចិត្តដើមឈើត្រង់ខ្យល់ត្រង់នឹងក្តៅពិតបាំងឲ្យញាតមិត្តចិត្តត្រជាក់កាយកុំសង្ឃឹមថាសង្ខារទាំងឡាយកុំចាប់ប្រកាន់ខន្ធធាតុទាំងឡាយ
កុំចងវេរានាំពីវែងឆ្ងាយកុំធំភ្លេចម្ដាយអន្តរាយដល់ញាតិដុំបាយមួយចានសម្រាប់មួយថ្ងៃគេឈ្មោះប្រពៃសម្រាប់មួយជាតិឯបុណ្យកុសលផ្ដល់ផលឥតឃ្លាតសម្រាប់គ្រប់ជាតិក្នុងវដ្តសង្សារសូមពុទ្ធបរិស័ទតូចធំទាំងឡាយកុំបីឃ្លាតឆ្ងាយពីធម៌មេត្តាសូមគុំធំខ្ពស់ហួសគេហ៊ានថាខុសឆ្គងម្ដេចម្ដាឲ្យគេហ៊ានប្រាប់សូមប្រុងប្រយ័ត្ននឹងពាក្យសរសើរក្រែងគេឲ្យអើអែបអបចាំស្ដាប់គេអាចបញ្ជូនឲ្យស្លាប់ខុសឆ្គងឥតប្រាប់ចាំចាប់កំហុសសូមឲ្យបាបមិត្តបដូរចិត្តប្រត់កាយសត្រូវទាំងឡាយរសាត់ឆ្ងាយចុះអ្នកនៅចិត្តក្បែរប្រែមានសន្តោសអ្នកផងស្រីប្រុសបានសុខដោយសារសូមសុខសួស្តីសិរីមង្គលចូលដល់អ្នកដែលមានចិត្តជ្រះថ្លាគោរពស្រឡាញ់ជាតិនិងសាសនាសុខគ្រប់ប្រការរហូតតទៅដោយឧបាសកគុយសុធនសូមអនុមោទនា